จังปัจจุบันខ្ញុំមានគីឡូ75ខ្ញុំយកបាទគីឡូរបស់ខ្ញុំទៅគុណនឹង1.6ចាស់ពពុះខ្ញុំមកចំណាយកម្លាំងថាពលក្នុងថ្ងៃការប្រើប្រាស់បាទកម្លាំងថាពលរបស់ខ្ញុំគឺគូសំបាទគឺខ្ញុំវឹកហាត់បាទ5ទៅ6ថ្ងៃទៅហើយបាទក្នុងមួយសប្តាហ៍ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះផងដែរខ្ញុំចង់ធ្វើការឆ្លើយតបទៅកាន់បងប្អូនប្រុសសុបិនដែលគាត់បានសួរសំណួរមកកាន់ខ្ញុំតាក់ទងទៅនឹងវិធីសាស្ត្រក្នុងការកណនាស្វែងរកចំនួនប្រូតេអ៊ីនដែលរាងកាយរបស់មនុស្សយើងម្នាក់ៗនឹងត្រូវការហើយច្បាស់ណាស់តាក់ទងទៅនឹងការកណនាស្វែងរកចំនួនប្រូតេអ៊ីនគឺខុសៗគ្នាបងប្អូនទាំងអស់គ្នាដោយសារថាមនុស្សយើងម្នាក់ៗគឺមានកម្ពស់មានគីឡូហើយសកម្មភាពនៃការប្រើប្រាស់កម្លាំងធម្មពលរបស់ពួកយើងនឹងក៏ខុសៗគ្នាដែរដូច្នេះហើយគឺតម្រូវឲ្យយើងប្រើប្រាស់មេគុណដែលទៅយកទៅគុណជាមួយនឹងទម្ងន់ខ្លួនរបស់ពួកយើងនឹងគឺខុសៗគ្នាដូចគ្នាហើយនៅក្នុងវីដេអូមួយនេះខ្ញុំនឹងយកមេគុណបាទចំនួន4ខ្ទង់ក៏ស្មើនឹង4កម្រិតដែរយកមកចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាដែលបងប្អូនទាំងអស់គ្នាអាចយកបាទតួលេខមេគុណនេះយកទៅគុណជាមួយនឹងគីឡូរបស់បងប្អូនទាំងអស់គ្នាទៅនឹងឃើញចំនួនការីដែលបងប្អូនទាំងអស់គ្នាត្រូវញ៉ាំក្នុងមួយថ្ងៃហើយមេគុណទាំង4របស់ខ្ញុំនោះគឺមានដូចជា 0.8 បាទ1.4 1.6 ហើយនឹងចុងក្រោយគេគឺ2បាទអញ្ចឹងគឺកម្រិត2នេះគឺបានថាជាកម្រិតដែលបងប្អូនធ្វើការខ្លាំងមែនទែនហើយការវឹកហាត់រាងកាយបងប្អូនក៏ខ្លាំងការប្រើប្រាស់សកម្មភាពកម្លាំងធម្មពលរបស់បងប្អូនអស់នេះគឺខ្លាំងមែនទែនគឺបងប្អូនអាចប្រើមេគុណចុងក្រោយនេះបានបាទអញ្ចឹងខ្ញុំឧទាហរណ៍ដូចជាខ្ញុំនេះគីឡូ75ហើយបាទបច្ចុប្បន្ននេះខ្ញុំស្ថិតនៅក្នុងកំឡុងពេលវឹកហាត់បានតម្លើងសាច់តម្លើងគីឡូបងប្អូនទាំងអស់គ្នាអញ្ចឹងបច្ចុប្បន្នខ្ញុំមានគីឡូ75ខ្ញុំយកបាទគីឡូរបស់ខ្ញុំទៅគុណនឹង1.6ចាស់ពពុះខ្ញុំមកចំណាយកម្លាំងធម្មពលក្នុងថ្ងៃការប្រើប្រាស់បាទកម្លាំងធម្មពលរបស់ខ្ញុំគឺគូសំបាទគឺខ្ញុំវឹកហាត់បាទ5ទៅ6ថ្ងៃទៅហើយបាទក្នុងមួយសប្តាហ៍អញ្ចឹងខ្ញុំអាចគុណជាមួយនឹង 1.6 ឬក៏គុណនឹង2បានដោយសារតែការប្រើប្រាស់ធម្មពលរបស់ខ្ញុំហ្នឹងក៏វាខ្លាំងណាស់ដែរជាមួយនឹងការវឹកហាត់រាងកាយរបស់ខ្ញុំប្រចាំថ្ងៃហ្នឹងបាទខ្ញុំវឹកហាត់ចន្លោះពី3ទៅ4ម៉ោងណាបងប្អូនទាំងអស់គ្នាបាទក្នុងការវឹកហាត់របស់ខ្ញុំអញ្ចឹងសម្រាប់បងប្អូនដែលគាត់បាទមិនមែនជាអ្នកវឹកហាត់ទេគាត់គ្រាន់តែជាអ្នកញ៉ាំអាហារថែទាំសុខភាពធម្មតាឬក៏ប្រើប្រាស់សកម្មភាពប្រចាំថ្ងៃធម្មតាទេបងប្អូនអាចយកគីឡូរបស់ខ្លួនឯងទៅគុណជាមួយនឹងមេគុណ 0.8 ឬក៏ 1.4 បានហើយសម្រាប់បងប្អូនដែលគាត់ជាអ្នកវឹកហាត់រាងកាយគាត់ប្រើប្រាស់សកម្មភាពរបស់គាត់ខ្លាំងដែរហ្នឹងគាត់អាចបាទប្រើប្រាស់មេគុណបាទយកគីឡូរបស់ខ្លួនគាត់ហ្នឹងទៅគុណជាមួយនឹង 1.6 ឬក៏2បានបាទបងប្អូនគុណទៅនឹងឃើញចំនួនការីដែលខ្លួនឯងត្រូវញ៉ាំហើយតើតើទៅនឹងការកណនាខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នានៅtrongវីដេអូនេះបងប្អូនទាំងអស់គ្នាអាចមើលបានគឺទី1យកគីឡូរបស់ខ្លួនឯងខ្ញុំយកគីឡូរបស់ខ្ញុំជាឧទាហរណ៍ខ្ញុំយក75គីឡូបាទគុណនឹង2ហើយនេះគឺជាបាទចំនួនប្រូតេអ៊ីនដែលរាងកាយរបស់ខ្ញុំត្រូវការក្នុងមួយថ្ងៃបែរថាខ្ញុំត្រូវការចំនួនប្រូតេអ៊ីនហ្នឹងគឺច្រើនគួរសមដើម្បីបាទបំពេញធម្មពលរាងកាយយកទៅប្រើប្រាស់ធ្វើសកម្មភាពផ្សេងៗប្រចាំថ្ងៃអញ្ចឹងហើយខ្ញុំសង្ឃឹមថាកលឹះទាំងអស់នេះបាទដែលខ្ញុំបានចែករំលែកទៅបាទតពីរៀនច្បងយើងដែលគាត់បានសិក្សាហើយគាត់បានបន្សល់ទុកឲ្យពួកយើងបាទចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបន្តហើយបានជាអត្ថប្រយោជន៍សម្រាប់បងប្អូនដែលស្រឡាញ់ការវឹកហាត់រាងកាយដូចគ្នាហើយបើសិនជាមានកំហុសខុសឆ្គងតាមកន្លែងណាខ្ញុំបាទពីសងមែនក៏សូមខន្តីអភ័យទោសផងសូមអរគុណ